ក្រសួងសុខាភិបាលនៅថ្ងៃទី11ខែឧសភាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាມັນមានអ្នកឆ្លងជំងឺកូវីដ19នោះទេរយៈពេល4ថ្ងៃចប់ៗគ្នាហើយគណៈអ្នកជំងឺជាសះស្បើយនឹងស្លាប់ក៏គ្មានដែរសូមជម្រាបផងដែរថាក្តីត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី11ខែឧសភាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ19សរុបចំនួន136260នាក់អ្នកជាសះស្បើយសរុបចំនួន130000 3184នាក់ស្លាប់សរុបចំនួន3056នាក់